មើលតែការធ្វើបានឯអ្នកទាំងអស់គ្នាក៏មើលជាក្រានណារៀងខ្ជូងច្រើនតិចហើយដោយសារតែទុំស្លហើយអត់តាមបានសម្អាតថ្ងៃនេះមកធ្វើត្រីខផុយឆ្អឹងត្រីហ្នឹងខ្ញុំបានមកពីបងស្រីខ្ញុំគាត់ប្រឡាក់ឲ្យឲ្យហើយហ្មងគាត់ផ្ញើពីកំពង់ធំឲ្យខ្ញុំគាត់ទិញត្រីមកផ្ញើឲ្យគាត់ប្រឡាក់ឲ្យទៀតអញ្ចឹងខ្ញុំអត់សូវហត់ប្រឡាក់ទេឥឡូវយើងមកលីងស្ករលីងស្ករហ្នឹងខ្ញុំដាក់ខ្លាញ់រឿងជ្រុលតាមពិតអត់ដាក់ខ្លាញ់ក៏បានដែរតែខ្ញុំខ្លាចជាប់អឺពិបាកលីងណាអញ្ចឹងខ្ញុំដាក់បន្តិចអ្នកទាំងអស់គ្នាដាក់បន្តិចជាងនឹងជាងខ្ញុំទៀតហើយខ្ញុំលីងជាមួយស្ករត្នោតខ្មែរយើងណាខ្ញុំដាក់មួយវែកកន្លះឃើញវារៀងច្រើនដោយសារឆ្នាំងខ្ញុំទូចខ្ញុំដាក់ឆ្នាំងទូចទេលីងហ្នឹងលីងដាក់ភ្លើងហំហំតិចតិចអ្នកទាំងអស់គ្នាលីងដាក់តិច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 ទៅកុំឲ្យវាខ្លោចចង់ដាក់ខ្ទឹមចូលទៀតក៏បានដែរប៉ុន្តែខ្ញុំអត់ដាក់ខ្ទឹមទេដោយសារតែគាត់ប្រឡាក់ត្រីឲ្យខ្ញុំហ្នឹងគាត់ដាក់ខ្ទឹមនៅក្នុងត្រីហ្នឹងស្រាប់ហើយលីងស្ករត្នោតហ្នឹងឲ្យឡើងជើងក្រងណាឡើងជើងក្រងហើយយើងដាក់ទឹកត្រីបន្តិចទៅខ្ញុំដាក់ទឹកត្រីតែបន្តិចទេព្រោះនៅក្នុងត្រីយើងមានជាតិស្រាប់ហើយអញ្ចឹងយើងមិនបាច់ដាក់គ្រឿងអីច្រើនពេកនាំតាញ៉ៃញ៉ៃយើងកូរវាកូរវាឲ្យឡើងជើងក្រងមើលទៅឡើងជើងក្រងហើយយើងដាក់ទឹកចូលមកអ្នកទាំងអស់គ្នាដាក់ទឹកចូលកូរមកសន្ទុះបិទភ្លើងទៅអត់អត់មងាស់ទេណាអានេះអត់មងាស់ទេបិទភ្លើងបានបន្ទាប់មកយើងចាប់ផ្ដើមដាក់ឆ្នាំងមួយទៀតមករៀបអំពៅអំពៅអ្នកទាំងអស់គ្នាអាចយកទៅទិញនៅកន្លែងលក់ទឹកអំពៅហ៎ទិញអំពៅពីរកង់មកកាប់មិនក៏បានដែរតាមឆ្នាំងយើងទៅហើយខ្ញុំក្រាលជាមួយនឹងម្នាស់ថែមក្រាលអំពៅហើយនឹងម្នាស់ក្រាលឲ្យវាឆាប់ផុយសាច់ហើយវាអត់ខ្លោចបាតខនេះធ្វើអត់យូរអ្នកទាំងអស់គ្នាយូរតែរងាស់ទេបន្ទាប់មកខ្ញុំរៀបត្រីរៀបមិនក៏បានដែរតាមចំណង់ចំណូលចិត្តចង់រៀបទៅឆ្វេងទៅស្ដាំទៅមុខទៅក្រោយអីតាមអ្នកទាំងអស់គ្នារៀបតែរៀបឲ្យស្អាតទៅព្រោះយើងអត់ត្រូវប្រែទេក្នុងឆ្នាំងមួយហ្នឹងយើងដាក់រងាស់ចោលអត់មានប្រែអីទាំងអស់ហើយមិញហ្នឹងអាទឹកដែលប្រឡាក់ត្រីខ្ញុំចាក់ចូលបន្ទាប់មកខ្ញុំចាក់អាខដែលយើងកូរស្ករមិញហ្នឹងចូលហើយយើងយកទៅខ្ញុំអត់ប្រើចក្រានហ្គាសទេវាអស់ហ្គាសច្រើនយើងរងាស់នៅចក្រានខ្ជុងប្រើចក្រានខ្ជុងមងាស់ប្រហែលជា8ទៅ9ម៉ោងណាទាំងអស់គ្នាខ្ញុំរងាស់យូរខ្ញុំរងាស់តាំងពីថ្ងៃរហូតដល់យប់សំខាន់រងាស់ដល់យប់ហើយអត់ទាន់ឆ្អិនអត់ទាន់ផុយទៀតខ្ញុំទុកព្រលឹមឡើងដល់ពេលផឹកឡើងបាទខ្ញុំរងាស់វាមួយសាទៀតផឹកឡើងមកងាស់មួយផ្លែទៀតឆ្អិនហ្មងអ្នកទាំងអស់គ្នាផុយឆ្អឹងហ្មងដោយសារខ្ញុំអត់ធ្វើពេលព្រឹកបើធ្វើតាំងពីព្រឹកទៅដល់ល្ងាចយើងហូបបានហើយតែនេះយើងធ្វើពេលថ្ងៃដែរពេលល្ងាចដែររៀងជ្រែលដែរខ្ញុំទុំតែបានហូបថ្ងៃទេបាយថ្ងៃទេអញ្ចឹងបន្លែខ្ញុំមានសណ្ដែកហើយនឹងត្រកួនខ្ញុំដាក់សណ្ដែកហើយនឹងត្រកួនក្រាលនៅបាតក្រោមបន្ទាប់មកយើងដុសទៅត្រីយើងនឹងផុយហើយផុយល្អហើយប៉ុន្តែខ្ញុំចង់ឲ្យវាផុយខ្លាំងជាងនឹងទៀតស្រួលញ៉ាំហ៎ដាក់បន្ថែមទៀតដល់ល្មមមកអស់ល្ងើកយើងហ្នឹងបានហើយល្ងើកខ្ញុំដាក់តែបន្តិចទេឆ្អិនហើយអ្នកទាំងអស់គ្នាតំណងឯង